ជាងអើហើយខ្ញុំអង្គខ្ញុំជូនអឺរៀបទៅជូនលុយពុកឲ្យម៉ែលុយអីទេកូនអើយតែការទៅសាកទៅសាអីនិយាយអីអូឯងឯកូនទៅបាត់ហើយឯងយូរម៉ាស់អើមនុស្សដេកទៅទៅទៅអើនេះកូនគេទុកលុយឲ្យចាយនេះគេទៅដើរលេងនេះទុកឲ្យឯងនេះគេទុកឲ្យឯងទុកទៅឯងទិញទ្រេនទៅទិញទ្រេនអាមួយ3-4,000ហូបទុកឲ្យចាយទាំងអស់គ្នាតើនេះសប្តាហ៍នេះអស់សំណើជាមួយគ្រួសារតាក្រូចយាយខ្ញុំមើលចុះម៉ែក្មេងខ្ញុំគ្រាន់តែកូនមិនបានជូនប្រាក់ផ្ទាល់ដៃខឹងងក់ងោពេញមួយថ្ងៃមិនព្រមឆែកអីទាំងអស់តែមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃសុខវេលាម៉ោង9ដល់ម៉ោង10យប់និងមានចាក់ផ្សាយជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1ដល់ម៉ោង2រសៀលស្ទួយចៅឲ្យចៅមានបារមីមានតិចជាងមានពន្លឺ7ពណ៌ចាំងចំក្រដាស់ក្រៅមានB9 Color Production តាមរយៈកញ្ចក់ទូរទស្សន៍ CTN តែមួយកូនក្មេងអូនកូនប្រសាបងនាំមកជូនដោយ Sorry Kaji Dolly Brand មានប្រសិទ្ធភាពក្នុងការបំបាត់ការឈឺចាប់និងគ្រុនក្តៅ Decro កូនកាត់តែរងមការអភិវឌ្ឍកាត់តែពេញលេងរកជាស្រស់ស្រាយបែបធម្មជាតិរសៀលហើយនេះណែទឹកតែត្រឡាចូល